្រប់ពាក្យទូលមានតែងប្រាថ្នាអូនអូលោកពេញដោយមេត្តាធម៌ចិត្តល្អសន្តោប្រណីលំបាកនឿយហត់ញើហោស្រង់មកគ្រលថ្ងៃក៏ទ្រាំជូតនឹងក្នុងដៃដើម្បីផ្ដល់នូវវិជាទុំមើលះបងគឺចេញពីទឹកចិត្តគ្រូអបរំអស់ចេញគិតគូដឹងល្អអាក្រក់យ៉ាងណាលោកព្រៀនប្រដៅប្រៀបដូចមេត្តាបៃតានៅចិត្តនៅកាយប៉ុណ្ណាក៏លោកមិនដើរអូនតើពេលសាខោតអ្នកតែងបន្ទុងតាមចិត្តខឹងតែពេលតែសឹងចេះដឹងអ្នកមើលរំលងមនុស្សម្នាគឺគ្រូនេះឯងដែលតែងតែអបរំអ្នកបង្រៀនសិស្សពេញមួយឆ្នាំត្បិតគ្រូតែម្នាក៏អាចត្រូវបាននៃកាយនៃចិត្តពេញមួយជីវិតជាគ្រូមិនចាំបាច់សង្កត់គូសរសើរពីគ្រូក៏បានត្រឹមសិនដឹកឈ្មោះអជាងបានបានមួយចានជាក្តីសុខប្រមាណព្រមបានអ្នកស្គាល់គុណគ្រូតែមិនទុំតាមចិត្តខឹងតែពេលតែសឹងចេះដឹងអ្នកមើលរំលងមនុស្សម្នាគឺគ្រូនេះឯងដែលតែងតែអបរំអ្នកបង្រៀនសិស្សពេញមួយឆ្នាំត្បិតគ្រូតែម្នាក៏អើត្រូវបាននៅកាយនៃចិត្តពេញមួយជីវិតជាគ្រូមិនចាំបាច់សង្កត់គូសរសើរពីគ្រូក៏បានត្រឹមសឹងខំរៀនអជាងបានបាយមួយចានជាក្តីសុខគូប្រមាណព្រោះបានអ្នកស្គាល់គុណគ្រូត្រឹមសឹងខំរៀនអជាងបានបាយមួយចានជាក្តីសុខគួប្រមាណគឺជារង្វាន់អោយគ្រូទុំមើលះបងគឺចេញពីទឹកចិត្តគ្រូអបរំអោយចេញគិតគូដឹងល្អអាក្រក់យ៉ាងណាលោកព្រៀនប្រដៅព្រៀបដូចមេត្តាបៃតានៅចិត្តនៅកាយប៉ុណ្ណាក៏លោកមិនដើរអូនតើពេលសាខោតអ្នកតែងបន្ទុងតាមចិត្តខឹងតែពេលតែសឹងចេះដឹង
អ្នកមើលរំលងមនុស្សម្នាគឺគ្រូនេះឯងដែលតែងតែអប់រំអ្នកបង្រៀនសិស្សពេញមួយឆ្នាំត្បិតគ្រូតែម្នាក់ក៏អាចត្រង់បាននៃកាយនៃចិត្តពេញមួយជីវិតជាគ្រូមិនចាំបាច់សង្កត់គូសរសើរពីគ្រូក៏បានត្រឹមសំណឹកឈ្មោះអជាបានបានមួយចានជាក្តីសុខពីប្រមាណព្រុងបានអ្នកស្គាល់គុណគ្រូ